វ៉ាវហើយក៏លុយមានលុយយ៉ាងនេះបាទហើយជាបន្តយើងនឹងមានការរំសារវ័នហើយសូមបុគ្គលទួនាទីជាមួយនឹងការរំសារវ័នជួយទៅបងនៅទុំហើយនឹងបងស្រីខាត់សុខីបាទជាអ្នកដឹកនាំនៃការរំសារវ័នបាទបាទមុននឹងរំសារវ័នសូមសំលេងលោឡាមួយបង